ក្នុងការចោតប្រកាន់របស់អ្នកវិភាកមានទំនោរនយោបាយប្រឆាំងម្នាក់ជុំវិញករណីការគេភ័យឆេះនៅព្រះរាជដំណាក់តូចក្នុងខេត្តសៀមរាបក្រសួងព្រះបរមរាជវាំងបានចេញសេចក្តីថ្លែងការណ៍បញ្ជាក់អគ្គិភ័យឆេះព្រះរាជដំណាក់តូចកាលពីរាត្រីថ្ងៃទី12មិនិនាឆ្នាំ2028គឺដោយសារការឆ្លងចរន្តអគ្គិសនីប៉ុន្តែអ្នកវិភាកនៅក្រៅប្រទេសម្នាក់ឈ្មោះកឹមសុខ បាននិយាយចោតប្រកាន់ការឆេះនោះគឺជាការរៀបចំរបស់គណៈបកប្រជាជនកម្ពុជាដែលកាត់អំណាចសម្តេចតេជោហ៊ុនសែនថ្លែងក្នុងប្រសាសន៍សំណេះសំណាលក្នុងឱកាសចៃសញ្ញាបត្រជូននិស្សិតថ្ងៃទី16មិនិនានេះបានថ្កោលទោសជុំវិញសម្តេចចោតប្រកាន់ដែលគ្មានការពិតនោះឥឡូវមានបញ្ហាខ្លះដែលខ្ញុំក៏ដាក់ខ្ញុំសុំលើកនៅទីនេះដំបូងខ្ញុំប្រកាសដល់ខ្ញុំ សូមចូលរួមសម្ដែងការសោកស្ដាយដែលបានកើតឡើងនៅខេត្តសៀមរាបគឺការឆេះប្រទេសដំណាក់ថ្ងៃនោះខ្ញុំក៏ដាក់ខ្ញុំក៏នៅបន្តតាមដានជាមួយអាបាខេតតាមរយៈអនឡាញនៃដំណាក់ដំបងនៅមុនម៉ោង5ភ្លឺសម្ដេចជវិរវាំងគង់សម្បល់បានតាក់ទងមកដើម្បីរៀបចំមកធ្វើភារកិច្ចទៅទីនោះ ឥឡូវបញ្ហានេះគឺបកស្រាយត្រឹមតែកម្រិតនៃសេចក្តីប្រកាសរបស់ក្រសួងព្រះបរមរាជវាំងទាក់ទងនឹងការឆេះព្រះរាជដំណាក់នោះបាត់ហើយកុំទៅហួសពីនឹងដូចដែលពួកថ្មិលអត់សាសនាបកស្រាយពីខាងក្រៅ ថានេះគឺជាការរៀបចំមួយរបស់គណៈបព្វជិជននៅរាជរដ្ឋាភិបាលខ្ញុំសូមប្រកាសណាខ្ញុំអំពាវនាវថ្វាយទៅប្រឡឹកថាបារមីព្រះអង្គជ័យព្រះអង្គចងអ្នកណាបកស្រាយខុសសូមឲ្យព្រះអង្គជ័យព្រះអង្គចងកុំត្រាប្រណីអាពួកអត់ដេរិឆាននេះឲ្យសោះ វាទៅជារដ្ឋាភិបាលជាអ្នកដុតវាទៅជាគណៈបព្វជិជនជាអ្នកដុតយ៉ាងទៅឥឡូវយើងអត់មានធ្វើអីកើតទេអានេះវាតោះវានៅក្រៅប្រទេសមកហ៊ានយាយហើយនៅក្នុងប្រទេសវាយខ្នោះឲ្យបាល់យកឥឡូវណាហើយមានផោះតាមពីតាអ្វីដែលរដ្ឋាភិបាលខ្លាចបំផុតគឺបានតរាយកើតឡើងការឆេះផ្ទះឆេះស្អីហើយថ្ងៃជាមួយគ្នានោះវានៅអាដែលស្ទឹងជួយរបស់យើងនេះអស់មកចេះតិច ហើយបន្តទៀតទុកសេតែព្រឹងច្រើនណាស់ហើយខ្ញុំបណ្ដាខ្ញុំក៏សូមអំពាវនាវសូមឲ្យយកចិត្តទុកដាក់ពេលនេះទៅដល់ប្រើភ្លៀងធ្លាក់យើងរំខុសពេលទាំងអស់ទៅតែប្រុងប្រយ័ត្នរឿងបញ្ហាអគីពេកឆេះរាល់ថ្ងៃក៏ដល់ខ្លៃខុសៗគ្នាទៅប៉ុណ្ណោះអញ្ចឹងគេថាឆេះប្រាប់រំលេចវាំងនៅទីមរៀប ឥឡូវខ្ញុំដាក់ចេញជាសំណួរត្រឡប់ទៅវិញនៅទីក្រុងប៉ារីប្រមាណឆ្នាំមុនទៅចឹងឆេះហាសារៈមន្ទីរមួយដែលមានតម្លៃជាង800លានដុល្លារហើយដែលមានអាយុប្រមាណ600ឆ្នាំជាងតើមកក្រុងទទួលខុសត្រូវរបៀបហ្នឹងឥឡូវចោតសួរចឹងតើគេចាប់បង្ខំឲ្យប្រធានាធិបតីមកក្រុងចុះចេញពីតម្លៃវាទៅជាជឿ ដែលហេតុទៅសួរមកក្រុមទៅហើយនឹងបច្ចេកវិទ្យាទំនើបរបស់បារាំងក៏មិនអាចបំលុតអគីភ័យក្នុងបានតែយើងគ្រប់គ្រងសភាពការតែប្រមាណម៉ោងឥឡូវបញ្ហាធំគឺបញ្ហាសម្រុកជួសជុលឡើងវិញហើយជួសជុលនេះគឺខ្ញុំបានអនុញ្ញាតតាំងពីមួយថ្ងៃក្រោយក៏ឆេះតាមរយៈសំណើរបស់សម្ដេចគង់កមល ឧបនាយករដ្ឋរៃនរ៉ាន់ត្រីក្រសួងព្រះបរមរាជវាំងដែលគេនិយមហៅថាសម្ដេចជវិរវាំងនោះបញ្ហាធំគឺបញ្ហាការជួសជុលឡើងវិញហើយមិនមែនគ្រាន់តែជួសជុលឡើងកន្លែងឆេះទេឆេះនោះមិនមែនឆេះតំណធំទេឆេះផ្នែកមួយតែមួយប៉ុន្តែឆេះកន្លែងណាក៏ដោយយើងមានការសោកស្ដាយអំពីបញ្ហានេះក៏ប៉ុន្តែសូមកុំឲ្យទៅជួលហួសពីអ្វីដែលវាបានកើតជាក់ស្ដែង ដែលខ្ញុំកណាខ្ញុំនៅតែបន់ស្រន់ដល់ព្រះអង្គជ័យព្រះអង្គចំបារមីនៅទីនោះ
tam cách không phần ấy cho môi à nẹ đai bọc lên cà phất. Và lấy dưới quá át biết ấy kéo tâm biệt là phần bài nó không sống với nhà hạ phư bàn ca đặc quyền hơi lưu phi và màn mau thế chẳng thể hiện thế nó không sống việc khai đá phần đầu nó kéo sống về dưới tam trận về dưới tam trận. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.